អតីតកីឡាករឆ្នើមរបស់ក្រុមបៃសាចក្រហមលែងមានសង្ឃឹមសម្រាប់ឱកាសមកដឹកនាំមែនយូលោក Ryan Giggs បានទម្លាយថាលោកធ្លាប់មានក្តីរំពឹងថាអាចត្រឡប់មកកាន់ Manchester United សាជាថ្មីវិញនៅពេលដែលលោកកាន់តំណែងជាជំនួយការគ្រូបង្វឹករបស់ក្លឹបប៉ុន្តែអតីតខ្សែបម្រើឆ្នើមរូបនេះបានអះអាងថាឱកាសរបស់លោកជាអ្នកចាត់ការក្លឹបបានកន្លងហួសទៅហើយអតីតកីឡាករដែលចំណាយពេលពេញមួយអាជីពជាកីឡាករនៅលើទឹកដី Old Trafford ហើយបានជួយក្នុងការងារនៅក្នុងការដឹកនាំក្រុមបន្ទាប់ពីព្យួរស្បែកជើងក្នុងនាមជាគ្រូបង្វឹកបណ្ដោះអាសន្នបន្ទាប់ពីក្លឹបបានបណ្ដេញលោក David Moyes ចេញពីតំណែងប៉ុន្តែបច្ចុប្បន្ន Giggs កំពុងដឹកនាំក្រុមជម្រើសជាតិ Wales ដើម្បីត្រៀមប្រកួត Euro នៅឆ្នាំក្រោយហើយលោកបានទម្លាយក្តីស្រមៃអាចដែលតាមគន្លងនៃការដឹកនាំរបស់លោក Sir Alex Ferguson នៅក្នុងការដឹកនាំក្រុមបៃសាចក្រហមដោយក្នុងនោះលោកក៏បាននិយាយថាប្រសិនបើនិយាយត្រង់ទៅខ្ញុំចង់បានតំណែងបន្ទាប់ពី Moyes ត្រូវបានបណ្ដេញចេញពីតំណែងក៏ប៉ុន្តែខ្ញុំមិនទាន់ត្រៀមខ្លួនរួចរាល់មានទំនោរនៅពេលនោះជាមួយនឹងគ្រូបង្វឹកវ័យក្មេងដែលធ្លាប់លេងឲ្យក្លាប់ហើយទទួលបានការងារជាគ្រូបង្វឹកកាលនោះនៅមានគ្រូបង្វឹកវ័យចំណាស់ជាច្រើនមកដឹកនាំខ្ញុំចង់បានតំណែងនៅពេលដែលដឹកនាំបាន4ប្រកួតក៏ប៉ុន្តែខ្ញុំមិនទាន់ត្រៀមខ្លួនរួចរាល់ខ្ញុំត្រៀមរួចរាល់បន្ទាប់ពីលោក Van Gaal ត្រូវបានបណ្ដេញចេញហើយខ្ញុំចង់បានតំណែងនេះតែមិនអាចទៅរួចBenzema សុកចិត្តចេញមុខសំទុះទៅកាន់ Vinicius ចំពោះការប្រាពាកមិនល្អនាពេលកន្លងទៅយើងទៅតាមសេចក្តីរាយការណ៍ចុងក្រោយមួយបានឲ្យដឹងថាកីឡាករ Karim Benzema បានធ្វើការសំទុះទៅកាន់ Vinicius Jr.បន្ទាប់ពីបានប្រើប្រាស់ពាក្យមិនសមរម្យមួយចំនួនអំឡុងការប្រកួតរបស់ Real Madrid នៅក្នុងពានរង្វាន់ Champions League ទល់នឹង Borussia Mönchengladbach ក្លាបាត់នាពេលកន្លងថ្មីៗនេះទៅជាក់ស្ដែង Benzema ត្រូវបានចាប់ដោយកាមេរ៉ាថាបានសន្ទនាជាមួយនឹងខ្សែការពារ Fulham Medi ដើម្បីស្ដីបន្ទោសធ្ងន់ធ្ងរទៅលើកីឡាករ Vinicius អំឡុងពេលប្រកួតស្មើដោយលទ្ធផល2ទល់នឹង2ទល់ជាមួយនឹងក្រុម Mönchengladbach តែទោះជាយ៉ាងណាក៏ដោយយោងទៅតាមកាសែតអេស្ប៉ាញ Marca បានឲ្យដឹងថាBenzema បានបញ្ចប់រឿងរ៉ាវចម្រងចម្រាស់ទាំងនោះវិញដោយធ្វើការពន្យល់និងសំទោសចំពោះអ្វីដែលខ្លួនបាននិយាយទៅកាន់ Vinicius នៅឯទីលានហ្វឹកហាត់របស់ក្រុមនាពេលថ្មីៗនេះហើយបន្ទាប់ពីនោះ Benzema និង Vinicius ត្រូវបានគេនិយាយថាហាក់បីដូចមានលក្ខណៈល្អប្រសើរបន្ទាប់ពីការពិភាក្សានោះហើយខណៈដែលពួកគេក៏បានរក្សាទំនាក់ទំនងដ៏ល្អរវាងគ្នានឹងគ្នាឡើងវិញអ្នកគ្រប់គ្រងបាសានៅចិននាំគ្នាធ្វើពិធីអបអរសាទរការចាក់ចេញរបស់លោកបាតូមូអ្នកគ្រប់គ្រង FC Barcelona នៅក្រុងសិនចិនបែកអាគ្នេយ៍នៃប្រទេសចិនបានប្រមែប្រមូលគ្នាមួយចំនួនធ្វើពិធីជប់លៀងអបអរសាទរការលាឈប់ពីតំណែងជាប្រធានក្លឹបរបស់លោកជេសេម៉ារីបាតូមូប្រធានក្លឹបបាសាខាងលើនិងសមាជិកក្រុមប្រឹក្សាភិបាលរបស់លោកបានសម្រេចចិត្តចុះចេញពីតំណែងកាលពីថ្ងៃអង្គារទី27ខែតុលាហើយសារព័ត៌មានមួយចំនួនបានចុះផ្សាយថាហេតុការណ៍នេះបានធ្វើឲ្យអ្នកគ្រប់គ្រងនៅក្នុងប្រទេសអេស្ប៉ាញសបាយចិត្តយ៉ាងខ្លាំងជាក់ស្ដែងក្រុមអ្នកគាំទ្រនៅក្នុងទីក្រុងសិនចិនបានបង្ហោះរូបភាពជប់លៀងយ៉ាងសប្បាយរីករាយហើយសរសេរថាអបអរសាទរចំពោះការចាក់ចេញរបស់លោកបាតូមូហើយយើងជប់លៀងដើម្បីអបអរសាទររឿងនេះបាសេឡូណាបច្ចុប្បន្នកំពុងស្ថិតនៅក្នុងចំណោមក្លឹបដែលសម្បូរប្រជាប្រិយភាពនៅប្រទេសចិនហើយបើតាមសម្ដីរបស់លោកបាតូមូដែលបានថ្លែងកាលពីឆ្នាំទៅបានឲ្យដឹងថាអ្នកគ្រប់គ្រងខ្លួននៅក្នុងប្រទេសទ្វីបអាស៊ីមួយចំនួននេះមានរហូតដល់47លានស្មើនឹង 16% នៃចំនួនអ្នកគ្រប់គ្រងទាំងមូលគួរបញ្ជាក់ផងដែរថាលោកបាតូមូបានចូលកាន់តំណែងជាប្រធានក្លឹប FC បាសេឡូណាកាលពីខែមករាឆ្នាំ2014ក្រោយការចោះចេញពីតំណែងរបស់លោកសាន់ត្រូរ៉ូសែលដោយសារក្តីក្តាំងនៅក្លឹបការលាឈប់នេះបានធ្វើឡើងមុនការបោះឆ្នោតដកសេចក្តីទុកចិត្តចំពោះលោកដែលក្រុងធ្វើឡើងនៅដើមខែវិច្ឆិកាអេស៊ីមីឡានបន្តកំណត់ត្រាពិសេសមួយក្រុមអេស៊ីមីឡានគឺជាក្រុមមួយដែលមានទម្រង់លេងល្អបំផុតនៅរដូវកាលនេះនៅទ្វីបអឺរ៉ុបដោយពួកគេមិនទាន់ស្គាល់ភាពបរាជ័យនៅឡើយទេចាប់តាំងពីបាល់ទាត់ត្រូវបានផ្អាកដោយសារតែជំងឺរាតត្បាត COVID-19 ក្រុមអ៊ីតាលីមួយនេះបានរក្សាកំណត់ត្រាមិនបរាជ័យចំនួន23ប្រកួតក្រោមការដឹកនាំរបស់លោក Stefano Pioli ដោយនៅក្នុងចំណោមការប្រកួតទាំងនោះអេស៊ីមីឡានឈ្នះ18ប្រកួតនិងស្មើ5ប្រកួតហើយនៅក្នុងការប្រកួតចុងក្រោយបង្អស់គឺការប្រកួតជ័យជំនះ3-0ទៅលើក្រុមស្ប៉ាក់តាប្រាក់នៅក្នុងពានរង្វាន់ Europa League កាលពីថ្ងៃប្រហោះកន្លងទៅដែលជាសញ្ញាបញ្ជាក់ថា AC Milan ដ៏ខ្លាំងកាលពីអតីតកាលបានត្រឡប់មកវិញហើយបច្ចុប្បន្ននេះ AC Milan កំពុងឈរនៅកំពូលតារាងវាចែកពូលនៃពានរង្វាន់ Europa League ក្រោយទទួលបានជ័យជំនះ2ប្រកួតដំបូងហើយពួកគេគឺជាក្រុមកំពូលតារាងនៅ Serie A ផងដែរក្រោយឈ្នះ4ប្រកួតនិងស្មើ1ប្រកួត
Ronaldo ចំណាយ ប្រាក់ រាប់ លាន ដើម្បី ទិញ ផ្ទះ ប្រណិត ប្រណិត ម្ចាស់ ពាន បាឡូន ដ៏ 5 សម័យ កាល Cristiano Ronaldo ធំ ដឹង ក្តី នៅ ក្នុង អាផាតមិន ដ៏ តូច មួយ នៅ លើ កោះ Madeira របស់ ប្រទេស Portugal ប៉ុន្តែ នៅ ពេល នេះ អ្វីៗ ត្រូវ បាន ផ្លាស់ ប្ដូរ ទាំង ស្រុង នៅ ពេល ដែល គាត់ ស្ថិត នៅ ក្នុង វ័យ 35 ឆ្នាំ Ronaldo បាន ចំណាយ ប្រាក់ រាប់ លាន ដុល្លារ នៅ ក្នុង ការ ទិញ ផ្ទះ ប្រណិត ប្រណិត ជុំវិញ ទ្វីប អឺរ៉ុប ក្នុង នោះ នៅ ទី ក្រុង Manchester ប្រទេស អង់គ្លេស ក្រោយ ផ្លាស់ ចេញ ពី ក្លឹប Sporting Lisbon មក លេង ឲ្យ ក្លឹប Manchester United បាន ចំនួន 3 រដូវកាល រ៉ូណាល់ដូ សម្រេច ទិញ យក ភូមិគ្រឹះ តូច 1 តម្លៃ 3 លាន ផោន ឬ ប្រមាណ ជា 4 លាន ដុល្លារ នៅ ក្នុង ឆ្នាំ 2006 ទី 2 គឺ នៅ ក្នុង ទី ក្រុង Madrid នៃ ប្រទេស អេស្ប៉ាញ នៅ ក្នុង ឆ្នាំ 2009 រ៉ូណាល់ដូ បាន សម្រេច ចាក់ ចេញ ពី ក្រុម Man U ទៅ ចូល រួម ជាមួយ នឹង Real Madrid ក្នុង តម្លៃ ខ្លួន បំបែក កំណត់ ត្រា ហើយ គ្រានោះដែរ រូប គេ ក៏ បាន ចំណាយ ប្រាក់ ចំនួន 4.8 លាន ផោន ឬ ប្រមាណ ជា 6 លាន ដុល្លារ ដើម្បី ទិញ យក ភូមិគ្រឹះ តូច 1 នៅ ក្នុង តំបន់ អ្នក មាន 1 កន្លែង នៅ ក្នុង ទី ក្រុង Madrid ទី 3 គឺ ទី ក្រុង Turin នៃ ប្រទេស Italy ក្រោយ ចាក់ ចេញ ពី Real Madrid មក លេង នៅ Juventus ក្នុង ឆ្នាំ 2018 Ronaldo មិន បាន ចំណាយ ប្រាក់ ទិញ ផ្ទះ ថ្មី នៅ ក្នុង ទី ក្រុង Turin នោះទេ ពោល គឺ រូប គេ សម្រេច ចិត្ត ជួល Villa នៅ លើ ផ្លូវ ឯកជន មួយ ដែល មាន សុវត្ថិភាព ខ្ពស់ យ៉ាង ណា មិញ មិន មាន ព័ត៌មាន ច្បាស់ ការ ណា មួយ អំពី ថ្លៃ ឈ្នួល របស់ Villa ដែល Ronaldo កំពុង រស់ នៅ នោះ ទេ ក៏ ប៉ុន្តែ បើ តាម ការ ប៉ាន់ ប្រមាណ អាច នឹង មាន តម្លៃ ប្រមាណ ជា 600,000 ផោន នៅ ក្នុង 1 ឆ្នាំ ឬ ប្រមាណ ជា 780,000 ដុល្លារ ទី 4 ផ្ទះ លំហែ នៅ ក្នុង ប្រទេស អេស្ប៉ាញ Ronaldo បាន ចំណាយ ប្រាក់ ប្រមាណ ជា 1.4 លាន ផោន ឬ 1.8 លាន ដុល្លារ នៅ ក្នុង ការ ទិញ ផ្ទះ លំហែ កាយ 1 នៅ តំបន់ មាត់ ឆ្នេរ សមុទ្រ Costa de Sol នៅ ប្រទេស អេស្ប៉ាញ ទី 5 ផ្ទះ ថ្មី នៅ ទី កន្លែង កំណើត របស់ ខ្លួន Ronaldo បាន ទិញ យក ឃ្លាំង 1 កន្លែង នៅ លើ កោះ Madeira ដែល ជា ទី កន្លែង កំណើត របស់ ខ្លួន ហើយ ក៏ បាន ផ្លាស់ ប្ដូរ ទៅ ជា ភូមិគ្រឹះ 1 ដែល មាន កម្ពស់ 7 ជាន់ ក្នុង នោះ Ronaldo ចំណាយ ប្រាក់ សរុប អស់ ប្រមាណ ជា 7 លាន ផោន ឬ 9 លាន ដុល្លារ បញ្ជី កីឡាករ ទាំង 8 រូប ដែល សុទ្ធ បាន ហេតត្រិក ច្រើន ជាង គេ នៅ ក្នុង ប្រវត្តិ សាស្ត្រ Premier League ក្រោយ ផ្លាស់ ចេញ ពី ក្លឹប Atletico Madrid មក ចូល រួម ជាមួយ នឹង Manchester City កាល ពី ឆ្នាំ 2011 មក ទល់ ពេល នេះ ខ្សែ ប្រយុទ្ធ ជម្រើស ជាតិ Argentin Sergio Aguero បាន ជាប់ ឈ្មោះ ជា កីឡាករ ដែល រក គ្រាប់ បាល់ បាន ហេតត្រិក ច្រើន ជាង គេ នៅ ក្នុង ប្រវត្តិ សាស្ត្រ League កំពូល អង់គ្លេស ដោយ រក បាន ចំនួន 12 លើក ពោល គឺ លើក ទី 1 នៅ ក្នុង ឆ្នាំ 2011 និង លើក ចុង ក្រោយ គឺ នៅ ដើម ឆ្នាំ 2020 នេះ យ៉ាង ណា មិញ នៅ មានខ្សែ ប្រយុទ្ធ មួយ ចំនួន ទៀត ដែល មាន កំណត់ ត្រា ប្រកាស ប្រកាស ទៅ នឹង តារា វ័យ 32 ឆ្នាំ រូប នេះ ផង ដែរ ហើយ ក្នុង នេះ គឺ មាន កីឡាករ ចំនួន 8 រូប ដែល រក បាន ហេតត្រិក ច្រើន ជាង គេ បំផុត នៅ ក្នុង ប្រវត្តិ សាស្ត្រ Premier League ក្នុង នោះ Luis Suarez ធ្វើ បាន 6 ដង Wayne Rooney ធ្វើ បាន 7 ដង Thierry Henry Harry Kane និង Michael Owen ធ្វើ បាន 8 ដង កីឡាករ Robert Fuller ធ្វើ បាន 9 ដង Alan Shearer ធ្វើ បាន 11 ដង និង ចុង ក្រោយ គេ គឺ Sergio Aguero ធ្វើ បាន 12 ដង ដៃគូដ៏មុតស្រួយទាំង 5 បង្កើត គ្រាប់ បាល់ បាន ច្រើន ជាង គេ នៅ ក្នុង ប្រវត្តិ សាស្ត្រ Premier League គេ ត្រឹម សប្តាហ៍ ទី 6 នៃ រដូវ កាល ថ្មី នេះ ខ្សែ ប្រយុទ្ធ ជម្រើស ជាតិ អង់គ្លេស Harry Kane បាន បោះ បាល់ ឲ្យ តារា ឆ្នើម របស់ កូរ៉េ ខាង ត្បូង Sun Heung-min បញ្ចប់ ទី បាន ដល់ ទៅ 7 លើក ទៅ ហើយ ហើយ ក្នុង នោះ គ្រាប់ បាល់ ចុង ក្រោយ គឺ ពេល ប៉ះ ជាមួយ នឹង Burnley បាន ធ្វើ ឲ្យ Kane និង Sun បាន ជាប់ ឈ្មោះ ជា ដៃ គូ បង្កើត គ្រាប់ បាល់ រួម គ្នា បាន ច្រើន ជាង គេ លំដាប់ ទី 2 នៅ ក្នុង ប្រវត្តិ សាស្ត្រ នៃ ក្របខ័ណ្ឌ Premier League ដែលឡែកទាំងនេះគឺជាបញ្ជីដៃគូដ៏មុតស្រួយទាំង 5 ដែលអាចបង្កើតគ្រាប់បាល់បានរួមគ្នារបស់ក្លឹបបានច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្រនៃលីគកំពូលអង់គ្លេសមួយនេះកីឡាករ Teddy Sheringham និង Darren Anderton របស់ Tottenham Hotspur ធ្វើបាន27គ្រាប់ Robert Pires និង Thierry Henry របស់ Arsenal ធ្វើបាន29គ្រាប់ David Silva និង Sergio Aguero របស់ Manchester City ធ្វើបាន29គ្រាប់ Harry Kane និង Son Heung-min របស់ Tottenham Hotspur ធ្វើបាន29គ្រាប់នឹងចុងក្រោយគឺកីឡាករ Frank Lampard និង Didier Drogba របស់ Chelsea ធ្វើបាន36គ្រាប់មូរីញ៉ូចង់បដូរកីឡាករ11នាក់ចេញលោកជេសេមូរីញ៉ូបាននិយាយថាលោកចង់បដូរកីឡាករ11នាក់នៅក្នុងតង់ទី1នៃការប្រកួតដែល Tottenham Hotspur បរាជ័យ 1-0 ទល់ជាមួយនឹងក្រុម Royal Advent ហើយលោកទទួលស្គាល់ថាក្រុមរបស់លោកស័ក្តិសមនឹងចាញ់ការប្រកួតនេះ Giovanni Lo Celso Steven Bergin
កាលោះវិនីសៀសនិងដេលីអាលីបានបង្ហាញខ្លួននៅក្នុងជម្រើសដ៏មួយនាក់ដំបូងហើយត្រូវបានបដូរចេញក្រោយចាប់តាំងទីមួយបន្ទាប់ពីស្ប៊ើត្រូវបានក្រុមអាដវើតមានក្របបាល់នាំមុខមួយដោយកីឡាករលីអូរ៉ាហ្វាអែលឡូហើយក្រោយការបរាជ័យក្រុមធ្វើជើងរបស់ក្រុមបែលសេកលោកមូរីញ៉ូបានលើកឡើងថាកីឡាករដែលស្ថិតនៅក្រៅជម្រើសមិនត្រូវទៅអ៊ីនធឺណិតទេនៅពេលដែលមិនត្រូវបានដាក់ឲ្យចូលលេងនៅក្នុងការប្រកួតធំៗចំពោះការសម្រេច
មថារយៈពេល45នាទីបន្ទាប់មិនអាចមានការផ្លាស់ប្ដូរមានតែមនុស្សម្នាក់គត់ដែលគួរតែបន្ទោសគឺខ្ញុំបានជ្រើសរើសកីឡាករឲ្យចាប់ដើមលេងនៅក្នុងការប្រកួតនៅតង់ទី1ខ្ញុំព្យាយាមកែប្រែស្ថានភាពប៉ុន្តែវាមិនទាន់គ្រប់គ្រាន់នោះទេចុងក្រោយក្រុម Royal ទទួលបានអ្វីដែលពួកគេសមនឹងទទួលបានហើយយើងក៏សមទទួលបានអ្វីដែលយើងទទួលបានផងដែរវាគឺជាលទ្ធផលស្មើភាពខ្ញុំតែងតែមានការអត់ធ្មត់ក្រុមល្អទទួលបានជ័យជំនះហើយក្រុមអន់ទទួលបានបរាជ័យ